ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមនេះបាទឥឡូវក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធ9គម្រោងបានបង្កើតការងារ60000អ្នកជាងបាទ67000អ្នកយើងនិយាយលេខមូលបាទខេត្តស្ទឹងត្រែងមានការវិនិយោគ16គម្រោងវិស័យកសិកម្ម13គម្រោងវិស័យហេដ្ឋារចនាសម្ព័ន្ធ3គម្រោងបង្កើតការងារផ្លូវការបាទនឹងការងារផ្លូវការ 22,638 នាក់បាទទឹកប្រាក់ប្រមាណគឺជាក្រាមសសរបង្ហាញពីទឹកប្រាក់នៃការវិនិយោគហ្នឹងឯងបាទផ្នែកហេដ្ឋារចនាសម្ព័ន្ធមានទឹកប្រាក់ច្រើនជាង794លានឯចំណែកវិស័យកសិកម្មមាន13គម្រោងតែទឹកប្រាក់ត្រឹមតែ480លានទេបាទខេត្តរតនគិរីខេត្តរតនគិរីមានគម្រោងវិនិយោគ28គម្រោងមានវិស័យកសិកម្ម21គម្រោងឧស្សាហកម្ម3ហេដ្ឋារចនាសម្ព័ន្ធ3និងវិស័យទេសចរណ៍1បាទទឹកប្រាក់ច្រើនជាងគេគឺវិស័យកសិកម្មដែលបង្កើតការងារដល់ទៅ40000អ្នកជាងសម្រាប់ពលរដ្ឋកម្ពុជាខេត្តមណ្ឌលគិរីមាន19គម្រោងវិស័យកសិកម្ម15គម្រោងហេដ្ឋារចនាសម្ព័ន្ធ4គម្រោងបង្កើតការងារ30000អ្នកជាងសម្រាប់ពលរដ្ឋយើងបាទហើយកសិកម្មនៅមណ្ឌលគិរីច្រើនយើងដឹងថាចំការធំធំនៅមណ្ឌលគិរីត្បិតតែមានមនុស្សរស់នៅតិចក៏ប៉ុន្តែមានចំការធំធំនៅទីនោះច្រើនបាទចំពោះវិស័យពាណិជ្ជកម្មវិញបាទអញ្ចឹងវិស័យពាណិជ្ជកម្មគឺការធ្វើទំនិញលក់ដូរទៅវិញទៅមកយើងដឹងថាកិច្ចព្រមព្រៀងនឹងច្រកនៅទីនោះមានច្រកអន្តរជាតិតែមួយទេគឺច្រកអូយ៉ាដាវនៅខេត្តរតនគិរីផ្សេងពីនោះគឺជាច្រកតំបន់ហើយច្រកតំបន់នេះការកត់ត្រាទិន្នន័យក៏មិនមានការកត់ត្រាទិន្នន័យអីច្បាស់លាស់ច្រើនដែរក៏ប៉ុន្តែវាបានជួយសម្រួលកិច្ចពាណិជ្ជកម្មរវាងប្រទេសទាំងពីរហ្នឹងឲ្យពលរដ្ឋដឹកទំនិញទៅវិញទៅមកចេញចូលបានងាយស្រួលបាទងាយស្រួលបាទងាយស្រួលហើយមិនមែនច្រកនេះគឺជាច្រកសម្រាប់បង្ហូរទំនិញវៀតណាមទេទំនិញវៀតណាមបង្ហូរតាមនឹងអត់បានទេបាទព្រោះកាលណាទំនិញវៀតណាមចូលតាមនឹងចូលតាមប្រវត្តិមកតាមប្រវត្តិជិតជាងមកដល់ពេញ171គីឡូមកពីរតនគិរីមណ្ឌលគិរីមក500គីឡូជាងតើគេអត់ចូលមកទេអញ្ចឹងវាមិនមែនជាច្រកមួយបង្ហូរទំនិញវៀតណាមទេវាជាច្រកមួយសម្រាប់ជួយស្រូបទិញកសិផលខ្មែរដែលដាំនៅតំបន់ទីនោះហើយដឹកមកពេញវិញឆ្ងាយដឹកមកកំពង់សោមឆ្ងាយ6700គីឡូដឹកមកកំពង់សោម7800គីឡូយើងដឹកអរួយទេនេះគឺជាការនាំចេញនាំចូលរបស់កម្ពុជាកម្ពុជាជាមួយវៀតណាមបាទគិតឆ្នាំ2019 20 21 22និង23បាទអញ្ចឹងក្រាហ្វពណ៌ក្រហមគឺ2019បាទបន្ទាប់មក20 21 22 23និង24បាទ24នេះតិន្នន័យយើងមានតិចដោយសារតែការនាំចូលនាំចេញជាមួយប្រទេសវៀតណាមហ្នឹងគឺយើងកត់ត្រាតែ6ខែអញ្ចឹងវាមានតិន្នន័យតិចបាទតែយើងឃើញថាការនាំចេញរបស់ខែរបស់យើងនៅក្នុងខេត្តរតនគិរីនាំចេញទៅវៀតណាមកើនឡើងខ្លាំងនាំចូលពីវៀតណាមតិចទេ6ខែហ្នឹងតែនាំចេញ6ខែនេះស្មើនឹងមួយឆ្នាំនៅក្នុងឆ្នាំ2019បាទអញ្ចឹងយើងឃើញទិន្នន័យនេះបើសិនជាពីមួយឆ្នាំទៅពីមួយឆ្នាំទៅមួយឆ្នាំនេះគឺក្រាហ្វវាងើបរហូតណាក្រាហ្វនេះងើបរហូតបាទលេខនេះគឺលេខតែ6ខែទេតែខ្ពស់បាទអញ្ចឹងនៅក្នុងខេត្តរតនគិរីក៏មានការកើនឡើងខាងរូបកដាលនេះធំជាងគេនេះគឺខេត្តក្រចេះបាទខេត្តក្រចេះនិងខេត្តមណ្ឌលគិរីបាទខាងនេះគឺខេត្តមណ្ឌលគិរីព្រោះយើងជាប់ព្រំដែនកម្ពុជាវៀតណាមតែ3ខេត្តទេក្រចេះរតនគិរីនិងមណ្ឌលគិរីបាទហើយចំណាយជាមួយឡាវនេះគឺតិន្នន័យដែលយើងមានវិជ្ជកម្មជាមួយឡាវគឺខេត្តស្ទឹងត្រែងបាទហើយយើងមើលតិន្នន័យនៃការនាំចេញ
តាមរយៈខេត្តពាណិជ្ជកម្មតាមខេត្តស្ទឹងត្រែងនេះបាទក៏មានការកើនឡើងដែរ19ក៏កើន19 20 22កើនខ្ពស់បាទ23ហាក់ដូចជាត្រឹងបន្តិចរៀង2024ទៅតែបាន6ខែអញ្ចឹងទាំងអស់នេះគឺជាទិន្នន័យផ្លូវការដែលបានកត់ត្រាដោយអគ្គយុគឋានគយនិងរដ្ឋកោដែលខ្ញុំទទួលបានហើយទិន្នន័យនេះគឺបញ្ជាក់ច្បាស់ណាស់ថាអធិបតេយ្យភាពនៃកម្ពុជាយើងធ្វើពាណិជ្ជកម្មជាមួយគ្នាស្មើមុខស្មើមាត់ជាមួយគ្នាបាទតែមានការកត់បញ្ជីកយត្រឹមត្រូវបាទចំពោះវិស័យកន្លែងទេសចរវិញបងប្អូនប្រជាពលរដ្ឋធ្លាប់បានទៅលេងកំសាន្តហើយនៅខេត្តកោះចេះបាទយើងដឹងតំបន់ទេសចរយើងមានច្រើនសួរថាបើយើងកាត់ដីនឹងឲ្យទៅប្រទេសជិតខាងយើងនេះតើយើងទៅលេងខេត្តយើងបានអត់យើងធ្លាប់ទៅទេយើងឃើញប្រែប្រួលយ៉ាងម៉េចខ្លះបាទជាខេត្តកោះចេះមានតំបន់ទេសចរយ៉ាងច្រើនសម្រាប់ពលរដ្ឋខ្មែរទៅលេងកំសាន្តបាទដូចជាទឹកជ្រោះទឹកជួរកំពីពហិស100បាទឆ្នេរខ្សាច់សុពណ៌ការីភ្នំសុពណ៌កលៃអេកូទេសចរកោះត្រង់ឯជាដើមបាទទៅខ្លីៗខេត្តស្ទឹងត្រែងបាទមានលំផ្សោតបាទមានទឹកជ្រោះសុភមិត្តមានតំបន់លិចទឹករាំសាបាទអូរស័យកដាលចំការក្រូចបរិយអូស្វាយជាដើមនេះសុទ្ធតែជាតំបន់ទេសចររបស់យើងហើយខេត្តរតនគិរីវិញក៏យើងក្រុមហ៊ុននេះស៊ូលំទាវបាទបាទអរគុណលោកជំទាវដែលបានផ្ដល់ពេលវេលាដល់ទូតកម្ពុជាលោកជំទាវសំណួរជាដំបូងរបស់ខ្ញុំដែលសារតែកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍនេះគឺសម្ដេចដេជោក៏ដូចជាសម្ដេចធិបតីលោកបានបកស្រាយក្បោះក្បាយហើយប្រជាប្រដ្ឋខ្មែររបស់យើងភាគច្រើនគឺលោកបានយល់ហើយប៉ុន្តែនៅក្នុងពេលនេះខ្ញុំបាទចង់ឲ្យលោកជំទាវធ្វើការបកស្រាយថាតើកិច្ចប្រជុំកំពូលទាំង11លើកក្នុងក្របខ័ណ្ឌស៊ីលវីយើងសម្រេចមកលទ្ធផលជារួមអ្វីខ្លះដែរបាទចា៎សូមអរគុណបងអូនចំណានចំពោះសំណួរដែលបានលើកឡើងនេះហើយខ្ញុំនៅក្នុងនាមក្រសួងពាណិជ្ជកម្មក៏សូមធ្វើការថ្លែងអំណរគុណចំពោះការផ្ដល់ឱកាសឲ្យយើងខ្ញុំធ្វើការរំលឹកបន្ថែមទៀតនៅអ្វីដែលជាសមិទ្ធផលចេញអំពីរយៈពេល25ឆ្នាំចាពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមដែលយើងហៅកាត់ថាជា CLVDTA នេះចាហើយក្នុងរយៈកាលដែលកិច្ចពីកັບការចាប់ផ្ដើមតាំងពី1999រហូតមកដល់ពេលនេះរយៈកាល25ឆ្នាំនេះយើងមានកិច្ចប្រជុំកំពូល11ដងចាហើយនៅក្នុងនោះសមិទ្ធផលជារួមគឺសម្រាប់ត្រីភាគីតែម្ដងគឺជាការតភ្ជាប់សេដ្ឋកិច្ចរបស់យើងការតភ្ជាប់ហើយនឹងបង្កើនឡើងនៅកំណើននៃពាណិជ្ជកម្មនិងកសិពាណិជ្ជកម្មរបស់ត្រីភាគីនេះចាដោយឡែកយើងបានឃើញថាចំពោះកម្ពុជាសមិទ្ធផលជាផ្នែកពាណិជ្ជកម្មដែលយើងទទួលបាននោះយើងឃើញថាផលិតផលសរុបក្នុងស្រុករបស់ខេត្តទាំង4ចាគឺមានការកើនឡើងហើយកើតទៅជាមាននៅតុល្យភាពចាដែលកាត់បន្ថយនៅកម្រិតនៃការអភិវឌ្ឍដែលពីមុនមកជាតំបន់ដាច់ស្រយាលចានៅជាប់ព្រំដែនដែលយើងទៅមិនដល់ដូច្នេះហើយការអភិវឌ្ឍមានភាពយឺតនិងតិចតួចចាហើយអញ្ចឹងតិចតួចជាងខេត្តផ្សេងៗដែលនៅជាប់នឹងចិត្តនឹងរាជធានីភ្នំពេញការតោភ្ជាប់សេដ្ឋកិច្ចនេះចាអនុញ្ញាតឲ្យកំណើនពាណិជ្ជកម្មកើតមានឡើងចាហើយយើងបានឃើញហើយថាផលិតផលសរុបនៅក្នុងស្រុកចាពិសេសរបស់ GDP សម្រាប់មនុស្សម្នាក់ម្នាក់ចានៅក្នុងប្រជាពលរដ្ឋនៅក្នុងខេត្តទាំង4នេះចានៅឆ្នាំ2022ដែលជាតួលេខយើងមានគឺក្នុងចន្លោះ$1,630ក្នុងមួយនាក់ចាគឺមានន័យថាវាជាមធ្យមភាគមួយដែលប្រហាក់ប្រហែលគ្នាជាមួយនឹង GDP របស់ប្រជាពលរដ្ឋនៅក្នុងតំបន់ផ្សេងៗទៀតនៅក្នុងប្រជាណាចក្រកម្ពុជា
ពីមុនជាតំបន់ដាច់ស្រយាលមិនមានការអភិវឌ្ឍឥឡូវមានការតបភ្ជាប់ចាដល់អញ្ចឹងកំណើនទាំងកំណើនរបស់ប្រជាជនក៏មានការកើនឡើងកំណើននៃផលិតផលនៃការប្រកបអាជីវកម្មរបស់គាត់ក៏កើនមានការមានឡើងចានេះជាសមិទ្ធផលធំធំហើយនៅក្នុងនោះយើងបានឃើញថាទំហំពាណិជ្ជកម្មចាជារួមរវាងកម្ពុជានិងឡាវក៏មានការកើនឡើងហើយលេខចាក់ស្ដែងរបស់តែម្ដងនៅក្នុង7ខែដើមឆ្នាំ2024យើងនេះចាទំហំពាណិជ្ជកម្មសរុបរបស់កម្ពុជាឡាវមានកំណើន 10% ហើយនៅក្នុងនោះការនាំចេញរបស់កម្ពុជាទៅឡាវមានការកើនឡើងរហូតដល់ 272% ចាបើធៀបទៅនឹងរយៈពេលដូចគ្នាឆ្នាំ2023ហើយចំពោះទំហំពាណិជ្ជកម្មសរុបរវាងកម្ពុជាវៀតណាមក៏មានការកើនឡើង 24% ដែរហើយនៅក្នុងនោះកំណើននៃការនាំចេញពីកម្ពុជាទៅវៀតណាមមានការកើនឡើង 38% នៅក្នុង7ខែដើមឆ្នាំដូចគ្នានេះចា៎ហើយយើងឃើញថានៅក្នុងនោះកម្ពុជាក៏បានទទួលនូវការវិនិយោគលើគម្រោងការកសាងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងតំបន់ CLVDTA នេះផ្នែកនៃការកម្ពុជានេះមាននៅគម្រោងអតិភិបចំនួន5ដែលជាហិរញ្ញប្បទានក្របខ័ណ្ឌ CLV របស់ជប៉ុនចា៎ហើយដៃគូជប៉ុននេះគឺជាដៃគូសន្តិនិកមួយដ៏ពិសេសរបស់អាស៊ានផងដែរសមិទ្ធផលទាំងអស់នេះក៏យើងឃើញថាមានការចូលរួមចាមិនថាតែវិការវិនិយោគសាធារណៈរបស់ប្រទេសរៀងៗខ្លួននោះទេទាំងការវិនិយោគរបស់ឯកជនក៏ដូចគ្នានឹងការវិនិយោគរបស់ដៃគូអភិវឌ្ឍន៍ដែលនៅក្នុងនោះយើងឃើញថាតាំងពី2012មកយើងមាននៅតួលេខចំនួន302យ៉ាងគេហៅថា302 ODA ដែលជា Overseas Development Assistant គឺនិយាយតែផ្នែកកម្ពុជាតែម្ដងហើយនៅក្នុងនោះគឺមានដៃគូអភិវឌ្ឍន៍ដូចជា World Bank ដូចជា ADB ចាមាន USAID មាន ILO ចាហើយនៅក្នុងនោះទៀតមានដូចជាផ្នែកនៅខាងអឺរ៉ុបចាដែលមានប្រទេសទាំងប្រមាណដែលយើងបានដឹងគឺមានបារាំងមាន Belgium មានប្រទេសអេស្ប៉ាញហ្នឹងមាន Switzerland ចាដូច្នេះយើងមានជាច្រើនដែលកើតចេញហើយក៏ UK ដូចគ្នាដែរនៅពេលនោះចាយើងឃើញថាការអភិវឌ្ឍការតភ្ជាប់កិច្ចសហប្រតិបត្តិការនៅក្នុងតំបន់ដីកោនេះអនុញ្ញាតឲ្យមានការចូលរួមវិនិយោគចាទាំងដៃគូអភិវឌ្ឍផងទាំងដៃគូវិនិយោគក្នុងស្រុកផងចាទាំងនៅក្នុងតំបន់ផងដែរចានេះជាសមិទ្ធផលរួមចាបាទឃើញថាមានសមិទ្ធផលច្រើនចេញពីគម្រោងកិច្ចសហប្រតិបត្តិការតំបន់ដីកោអភិវឌ្ឍនេះបាទខ្ញុំបាទចង់ឲ្យលោកជំទាវមានការបញ្ជាក់បន្តិចសម្រាប់សំណួរទី2របស់ខ្ញុំកន្លងមកឃើញថាអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាលោកបានចេញនៅសេចក្តីថ្លែងការណ៍ដោយបញ្ជាក់ថានៅក្នុងកិច្ចសហប្រតិបត្តិការ CLV នេះគឺកម្ពុជាមិនមានការយកទឹកដីទៅដាក់ហ៊ុនជាមួយប្រទេសជិតខាងទេក៏ប៉ុន្តែមានមតិអះអាងបញ្ជាក់ថាចង់ឲ្យកម្ពុជាគួរតែដកខ្លួនចេញពី CLV ទៅវិញតើលោកជំទាវមានអ្វីទៅបញ្ជាក់ក្នុងបញ្ហានេះបាទចាសសូមអរគុណចំពោះសំណួរនេះគឺជាសំណួរសំខាន់ណាស់ដែលខ្ញុំគិតថាពិតជាសំណួរមួយដែលប្រជាពលរដ្ឋរបស់យើងលោកមានចំណាប់អារម្មណ៍ខ្ពស់ចាចំពោះចំណុចដែលបានលើកឡើងនេះខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនសារជាថ្មីនៅប្រសាសន៍ដ៏ថ្លៃថ្លារបស់សម្ដេចអគ្គសេនាបតីទេជោហ៊ុនសែនប្រធានព្រឹក្សាភិបាលដែលលោកបានថ្លែងក្នុងសារពិសេសកាលពីថ្ងៃទី23កក្កដាឆ្នាំ2024កន្លងទៅនេះដែលនៅក្នុងនោះលោកបានមានប្រសាសន៍លើកឡើងថាគ្មានកិច្ចព្រមព្រៀងបញ្ចូលដែនដីនៃប្រទេសទាំង3ជាមួយគ្នាក្រៅអំពីសេដ្ឋកិច្ចសង្គមសន្តិសុខការពារជាតិការដាក់ខេត្តទាំងនេះដែលដាក់ថាយើងនិយាយថាទាំងខាងវៀតណាមខាងឡាវនិងកម្ពុជានេះគឺមិនមែនជាការដាក់សម្រាប់បង្កើតប្រទេសមួយដោយឡែកឬក៏យកខេត្តទាំងនោះឲ្យទៅជាខេត្តសហព័ន្ធដែលដូចតែគេចោទថានោះទេចា៎នេះជាប្រសាសន៍ដែលសម្ដេចលោកបានលើកឡើងហើយនៅក្នុងនោះផងដែរសម្ដេចធិបតីប្រមុខរាជរដ្ឋាភិបាលក៏លោកបានធ្វើការបញ្ជាក់យ៉ាងច្បាស់ជាច្រើនដងច្រើនសាររួចមកហើយដែរចា៎ការឲ្យសារដែលសំខាន់តែម្ដងគឺនៅថ្ងៃទី2សីហាកន្លងមកនេះចា៎ហើយក៏មានសារបន្តបន្ទាប់នៅក្នុងឱកាសនៃការបើកនៅព្រែកជីកហ្វូណនទេជោចា៎ក៏មានហើយនៅឱកាសនៃកម្មវិធីផ្សេងៗទៀតដែលលោកបន្តនៅការបន្ថែមនៅខ្លឹមសារនិងព័ត៌មាន
ផ្សេងផ្សេងហើយក្នុងនោះគឺបញ្ជាក់ច្បាស់ថាគឺគ្មានការយកទឹកដីទៅដាក់ហ៊ុនចាគ្មានការដោះដូរជាមួយប្រទេសជិតខាងណាទេហើយសម្ដេចថែមទាំងបានរំលឹកនៅកិច្ចការងារព្រំដែនរបស់យើងចាដែលក្នុងនោះដែលមានការបោះបង្គោលព្រំសីមាមានបង្គោលព្រំដែនធំនៅកន្លែងណាច្រកទ្វារចិនចូលច្រកទ្វារអន្តរជាតិនិងទ្វេភាគីដែលយើងមាននៅក្នុងតំបន់របស់យើងនេះចាហើយទាំងអស់នេះយើងក៏បានឃើញដែរថាការសម្រេចបាននៅការបោះបង្គោលចាដែលយើងឃើញថាវាជាមោទនភាពមួយក្នុងប្រវត្តិសាស្ត្រនៃប្រទេសរបស់យើងនៅក្នុងដំណាក់កាលនៃបច្ចុប្បន្នភាពរបស់យើងនេះយើងអនុវត្តចិត្តបានសម្រេចអស់ជោគជ័យអស់ចិត្តអស់ហើយចាអញ្ចឹងវាមិនមែនជារឿងសាមញ្ញទេរឿងនៃការធ្វើបង្គោលចាដូច្នេះហើយអ្វីដែលយើងគួរតែចោទសួរវិញថាចុះបើយើងដកខ្លួនមិនអភិវឌ្ឍទុកឲ្យអ្នកណាអភិវឌ្ឍជំនួសយើងវិញនោះចាយើងប្រទេសកម្ពុជាគឺជាប្រទេសមួយដែលមាននៅឯករាជ្យភាពរបស់ខ្លួនមានបូរណភាពទឹកដីរបស់ខ្លួនម្ចាស់ការក្នុងការអភិវឌ្ឍដែនដីរបស់ខ្លួនចានៅក្នុងនោះយើងអភិវឌ្ឍដែលមាននៅភូមិឃុំចាយើងមានចាយនៃកញ្ចប់ថវិការបស់យើងក្នុងការអភិវឌ្ឍភូមិឃុំរបស់យើងហើយសួរថាចុះបើសិនជាអភិវឌ្ឍភូមិឃុំរបស់ខ្លួនឯងតើចាយលុយរបស់ខ្លួនឯងតើហើយអញ្ចឹងទៅចូលនៅ CLVDTA នឹងធ្វើអីតើវាបានប្រយោជន៍អីចាចម្លើយគឺងាយស្រួលទេនេះជាការបន្ថែមចាបន្ថែមនៅអត្ថប្រយោជន៍ហើយការទាញនៅប្រសិទ្ធភាពនៃការតបជួបគ្នាខ្ញុំសូមលើកយកឧទាហរណ៍ថាតើការតបជួបគ្នានេះវាមានយ៉ាងម៉េចចាការដែលយើងចូលក្នុងកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់ត្រីកោនេះទិសដៅគឺមានន័យថាជាគ្រាន់តែជាការភាពបត្យកលានៃការកសាងនៅគម្រោងឥឡូវបើយើងសម័យយើងអស់គ្នាថាប្រជាពលរដ្ឋចាក្នុងមានតាំងលំនៅឋាននៅកន្លែងមួយហើយឥឡូវនៅផ្នែកខាងយើងចាហើយនៅផ្នែកប្រទេសភាគីទាំងសងខាងហើយបើយើងមានបំណងនៅក្នុងថាធ្វើផ្លូវដើម្បីតបភ្ជាប់ឲ្យប្រជាពលរដ្ឋយើងអាចទៅដោះដូរតំណែងឬក៏ទៅទិញតំណែងឬក៏ឆ្លងកាត់ទៅភៀបបាឬក៏អ្វីផ្សេងផ្សេងយើងធ្វើផ្លូវទៅខាងយើងចាព្រោះយើងបានទៅចែកជាមួយអ្នកជិតខាងទេចាហើយអ្នកជិតខាងក៏គេធ្វើផ្លូវទៅគេចាហើយសួរថាបើពីរនេះមិនបានទៅចែកគ្នាទេថាអូអញ្ចឹងចុះបើយើងទៅកំណត់នៅចំណុចមួយដែលជាចំណុចប្រសពចាអនុញ្ញាតឲ្យប្រជាពលរដ្ឋលោកដោះដូរតំណែងក៏បានងាយស្រួលឆ្លងកាត់ទៅវិញទៅមកមិនល្អទេឬយ៉ាងម៉េចចាអ្នកនៅតែអភិវឌ្ឍរបស់អ្នកខ្ញុំនៅតែអភិវឌ្ឍរបស់ខ្ញុំគ្រាន់តែថាឥឡូវយើងសម្រេចគ្នាមកថាម្ដុំណាល្អដែលជាផលចំណេញរួមរបស់យើងទាំងអស់គ្នាចាដូច្នេះហើយសួរថាវាច្បាស់ហើយមានការចរចាចាព្រោះមិនមែនជាថាអូគេចង់ដាក់ខាងនេះយើងចង់ដាក់ខាងនោះវាមានភាពខុសគ្នាខ្លះហើយមិនមែនជាទៅដល់ឯកភាពគ្នាគ្រប់កន្លែងទេចាអញ្ចឹងវាទាមទារមានការចរចាមានការគោរពប៉ុន្តែវាសំខាន់គឺឈរនៅលើគោលការណ៍គោរពនៅអធិបតេយ្យភាពរបស់រៀងៗខ្លួនមានច្បាប់នៅក្នុងប្រទេសរបស់ខ្លួនរៀងៗខ្លួនដូច្នេះហើយគឺអនុថាជាការហាអូឥឡូវយើងបត្យកលាគ្នាទៅចាបើខ្ញុំខាងកម្ពុជាសង់ផ្លូវនេះសង់ផ្លូវនេះមកកាលខាងនោះគេសង់ផ្លូវគេមកអញ្ចឹងទៅដល់ប្រសពកន្លែងណាប្រជាពលរដ្ឋលោកធ្វើដំណើរបានប៉ុណ្ណាអញ្ចឹងបានសួរថាតើនៅពេលដែលប្រទេសកម្ពុជាយើងដែលយើងមានទាំងបកគោលព្រំដែនហើយថ្មីថ្មីនេះសម្ដេចក៏លោកបានបញ្ជាក់ទៀតថាយើងមានប្រភេទផ្លូវដល់ទៅ2ប្រភេទទៅទៀតចាដល់ផ្លូវដែលស្របតាមបដោយព្រំដែនយើងមានផ្លូវសេដ្ឋកិច្ចចាដែលបន្តភ្ជាប់ទីប្រជុំជនរបស់ប្រជាពលរដ្ឋកន្លែងនៅលោកបណ្ដុំរស់នៅចាទៅតែជាកន្លែងសេដ្ឋកិច្ចរបស់លោកក្នុងមូលដ្ឋានហ្នឹងទៅចាតែមិនក្នុងតែឆ្លងទៅក្នុងការដោះដូរតំណែងរបស់ខ្លួនហើយសួរថានៅក្នុងឱកាសបែបនេះតើការតបភ្ជាប់កិច្ចសហប្រតិការជាមួយប្រទេសជិតខាងនេះចាបានន័យថាការដែលយើងខិតខំប្រឹងប្រែងផ្សារភ្ជាប់ចរចាទីផ្សារតំណែងនេះចាហើយក៏បង្កើតឲ្យមាននូវសកម្មភាពពាណិជ្ជកម្មឲ្យកើតតែឲ្យនឹងសង្គមតែរស់រវើកមួយចាទិសដៅរបស់យើងគឺមានខ្ញុំសំលឹកក្នុងន័យសាមញ្ញថាទាំងយើងទាំងគេទេជាប្រជាពលរដ្ឋបើសិនជាកន្លែងមួយមានឱកាសនៃការងារចាដែលអាចយើងប្រកបរបរទទួលទានបានទៅទីនោះមានផ្លូវមានទឹកមានភ្លើងមានសាលារៀនមានមន្ទីរពេទ្យមានផ្សារ
សួរថាតើយើងនឹងគេអាចទៅរស់នៅបានទេប៉ិតណាចាយើងអាចទៅរស់នៅបានអញ្ចឹងហើយវាទាមទារឲ្យរដ្ឋធ្វើការវិនិយោគសាធារណៈចូលទៅក្នុងនោះហើយដែលមានការចូលរួមពីវិស័យឯកជនក្នុងការវិនិយោគចូលទៅក្នុងនោះគ្នាហើយយើងក៏មាននៅដៃគូអភិវឌ្ឍផ្សេងផ្សេងទៀតដែលក្នុងគម្រោងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោន DTA របស់យើងនេះគឺមានចាស់រហូតដល់ដូចជាបើខ្ញុំមិនខុសទេដល់12នោះចាមានទាំង World Bank មានទាំង ADB មានទាំង USAID មានជាច្រើនទៀតសិតតែជាដៃគូសន្តិភាពផងជាដៃគូអភិវឌ្ឍផ្សេងផ្សេងផងអន្តរជាតិដែលលោកចូលរួមជួយចាក្នុងការសិក្សាជំរុញអនុវត្តក្នុងគម្រោងហើយត្រឡប់មកអ្វីដែលខ្ញុំបានលើកឡើងមុននេះថាសួរថាបើយើងមិនអភិវឌ្ឍទេនៅកន្លែងមួយដែលដាច់ស្រយាលតើយើងទុកឲ្យវានៅដាច់ស្រយាលឬយ៉ាងម៉េចហើយបើសិនជាយើងទុកឲ្យវានៅដាច់ស្រយាលចាហើយយើងមិនបង្កនៅការវិនិយោគឲ្យមានភាពរស់រវើកនៅកន្លែងនឹងឡើងមកទេមានប្រជាពលរដ្ឋណាលោកចង់ទៅរស់នៅទេចាពីព្រោះបើសិនជាយើងទៅនៅដាច់ស្រយាលទៅយើងចូលបើយើងឈឺស្កាត់ចាទៅរកអ្នកណាជួយចាទៅកន្លែងដែលអត់មានទឹកមានភ្លើងទៅដល់ផងតើទៅរស់នៅมันងាយស្រួលទេចាมันងាយស្រួលទេចាដូច្នេះហើយសួរថាបើយើងមិនអភិវឌ្ឍប្រជាពលរដ្ឋលោកពិបាកនឹងការទៅរស់នៅដូច្នេះហើយវាទាមទារឲ្យយើងត្រូវតែអភិវឌ្ឍចាយើងអភិវឌ្ឍដល់ពេលដែលយើងអភិវឌ្ឍទៅចាប្រជាពលរដ្ឋលោកទៅរស់នៅហើយការកកើតឡើងនៅប្រជាពលរដ្ឋក៏ដូចគ្នានឹងសកម្មភាពពាណិជ្ជកម្មដែរហើយនឹងការប្រកបអាជីវកម្មរបស់លោកកាន់តែរីកចម្រើនល្អប្រជាពលរដ្ឋកាន់តែច្រើននោះហើយគឺជារបងដ៏រឹងមាំរបស់ប្រជាពលរដ្ឋយើងក្នុងការការពារព្រំដែនរបស់យើងនេះឯងចាអញ្ចឹងត្រឡប់មកវិញសាមញ្ញតែប៉ុណ្្នេះទេថាបើយើងមិនដាក់ទុនក្នុងការវិនិយោគចាកម្ពុជាវិនិយោគនៅក្នុងខេត្តទាំង4របស់ខ្លួនទោះជាយ៉ាងណាក៏គង់តែត្រូវតែវិនិយោគនៅខេត្តទាំង4របស់ខ្លួនឯងព្រោះវាជាខេត្តរបស់យើងចាគ្រាន់តែគម្រោង CLV DTA នេះកិច្ចសហប្រតិបត្តិការនេះគឺជាការបន្ថែមចានៅប្រសិទ្ធភាពនៃការតភ្ជាប់នៃគម្រោងជាមួយគ្នាចាតែប៉ុណ្្នឹងឯងដូច្នេះហើយវាធម្មតាក្នុងការតភ្ជាប់នៃគម្រោងជាមួយគ្នានេះវាមាននៅកិច្ចសម្រួលពាណិជ្ជកម្មចាហើយកន្លែងនេះខ្ញុំក៏សូមទៀងជាចំណាប់អារម្មណ៍ផងដែរថានៅពេលដែលសម្ដេចទេជោលោកបានធ្វើការព្រឹកផ្ដើមក្នុងការឲ្យកម្ពុជាចូលរួមនៅក្នុងតំបន់ត្រីកោនេះចានៅពេលនោះគឺនៅឆ្នាំ1999នេះកម្ពុជាទើបតែចូលជាសមាជិកអាស៊ានចា៎ហើយនិយាយរួមទៅយើងគឺជាបើគេហើយចា៎នៅក្នុងចំណោមប្រទេសទាំង10ហើយនៅពេលនោះផងដែរអ្វីដែលយើងធ្វើការកត់សម្គាល់ខ្ពស់គឺថាគម្លាតនៃការអភិវឌ្ឍចា៎រវាងប្រទេសកម្ពុជាវៀតណាមឡាវនិងមីយ៉ាន់ម៉ានៅពេលនោះបើធៀបគ្នាទៅនឹងប្រទេសស្ថាបនិកទាំង5ដើមទីដែលមានសិង្ហបុរីមានឥណ្ឌូនេស៊ីមានម៉ាឡេស៊ីមានហ្វីលីពីនមានថៃនេះគឺគម្លាតនៃការអភិវឌ្ឍន៍នោះខុសគ្នាឆ្ងាយខ្លាំងណាស់ដូច្នេះហើយវាទាមទារឲ្យមានការឆ្នៃថាធ្វើម៉េចដើម្បីតាក់ទាញឲ្យមានអ្នកទី4ទី5អ្នកទី4ទី5ដូចតួយ៉ាងដូចជាជប៉ុនដែលយើងបានលើកមិញហ្នឹងចឹងចាតួយ៉ាងដូចជាដៃគូអភិវឌ្ឍន៍ផ្សេងផ្សេងចឹងដើម្បីឲ្យគេឃើញថានេះកន្លែងនេះដាច់ស្រយាលប៉ុន្តែមានសក្តានុពលបើតភ្ជាប់គ្នាទៅចាជួយគម្រោងអ្នកទាំងអស់គ្នានេះទៅគាត់រីកចម្រើនឡើងមកចាអញ្ចឹងការប្រជាពលរដ្ឋក៏បានល្អសង្គមក៏បានល្អសេដ្ឋកិច្ចក៏បានល្អតភ្ជាប់គ្នាដំណើរដឹកជញ្ជូនទំនិញឲ្យទិសដៅធំរបស់យើងនេះទៀតគឺការធ្វើម៉េចដើម្បីឲ្យទំនិញកម្ពុជាចេញរហូតដល់ប្រទេសទី3ចាចាឆ្លងកាត់ទៅនឹងផែពីព្រោះពេលដែលយើងនិយាយនៅ99នៅឆ្នាំដើម2000យើងមិនទាន់មាននៅកំណើនសេដ្ឋកិច្ចមួយដែលថាខ្ពស់ខាងពេកដល់ហើយទេចាដល់អញ្ចឹងហើយវាទៀមទាឲ្យមានការគិតគូរហើយការគិតគូររបស់ប្រមុខរដ្ឋាភិបាលនៅពេលនោះគឺលោកបានគិតគូរច្បាស់ណាស់ថាធ្វើយ៉ាងម៉េចដើម្បីជួយឲ្យការតបជប់នេះកើតមានឡើងហើយជួយឲ្យសង្គមសេដ្ឋកិច្ចនឹងកើតមានឡើងចាការភាពរីកចម្រើននឹងកើតមានឡើងហើយអញ្ចឹងសំណួរតទៅទៀតសួរថាបើយើងមិនចូលរួមអភិវឌ្ឍយើងមិនដាក់ទុនទៅក្នុងការវិនិយោគសាធារណៈរបស់យើងនេះទេយើងមិនទុកលំហឲ្យគេទេឬយ៉ាងម៉េចចាបើទុកដាច់ស្រយាលនៅដាច់ស្រយាលខ្ញុំនៅតែនិយាយដដែលចាបើទុកដាច់ស្រយាលហើយទៅដាច់ស្រយាលអញ្ចឹងតើចាទុកឲ្យអ្នកណាគេទៅអភិវឌ្ឍឲ្យយើងវិញទឹកដីយើងត្រូវតែអភិវឌ្ឍចា
ហើយការបំពេញទៅវិញទៅមកនេះជាការងាយស្រួលហើយនៅក្នុងកិច្ចព្រមព្រៀងដែលបានលើកឡើងកន្លងមកដូចខ្ញុំនិយាយមិញថាកិច្ចស្រួលប្រតិកម្មនេះចាក៏មានចំណុចមួយចំនួនដែលពាក់ព័ន្ធទៅនឹងថាមាននៅគោលនយោបាយអន្តរជាតិពិសេសចាដែលខ្លឹមសារទាំងអស់នេះបានធ្វើការចម្រាញ់ចូលទៅនៅក្នុងផែនការសម្រាប់ការតបភ្ជាប់សេដ្ឋកិច្ចនិងសង្គមនៅក្នុងតំបន់ត្រីកោណពិសេសតែនៅក្នុងនេះជារបាយការណ៍ដែលយើងមានបកធ្វើការបកប្រែចាឯកសារទាំងអស់នេះហើយដូចតែកិច្ចព្រមព្រៀងតែប្រមាណដែលខ្ញុំបានជម្រាបជូននេះគឺមាននៅក្នុង website របស់ក្រសួងពាណិជ្ជកម្មអស់រួចទៅហើយចាដែលអាចអញ្ជើញរកបានហើយនៅក្នុងនោះផងដែរក៏យើងខ្ញុំក៏បានភ្ជាប់នៅ QR code ផងដែរដើម្បីថាបងអូនអ្នកសារព័ត៌មានបងអូនចំណានលោកជួយធ្វើការផ្សព្វផ្សាយបន្តទៀតដែរនៅក្នុងនោះខ្ញុំដាក់ជាសាមញ្ញនៅ QR code បែបនេះចាដើម្បីជាការងាយស្រួលក្នុងការscan យកបន្តបើមិនចឹងទេក៏អញ្ជើញរកឃើញនៅតាម website របស់ក្រសួងពាណិជ្ជកម្មផ្ទាល់ឬក៏ប្រព័ន្ធសង្គមរបស់យើងផ្សេងៗផងដែរចឹងត្រឡប់មកអ្វីដែលខ្ញុំចង់លើកជាការសំខាន់ថាកិច្ចព្រមព្រៀងដែលបានលើកមិននេះចាសួរថាតើមានអីប្លែកពីគេចាអញ្ចឹងមានការចេញចូលដោយសេរីចាកិច្ចព្រមព្រៀងអនុគ្រោះពិសេសមិនហ្នឹងមានន័យថាចេញចូលដោយសេរីមែនទេចាមានន័យថាទៅមកទៅមកហ្នឹងមិនមានអីនឹងខ្លួនទេចាដើរឆ្លងកាត់មានប្រយប្រយទៅចាអញ្ចឹងឬយ៉ាងម៉េចមិនមែនទេចាគឺយើងមានច្បាប់នៅក្នុងប្រទេសរបស់យើងរៀងខ្លួនដែលយើងទទួលហើយនឹងអនុវត្តហើយនៅក្នុងនោះផងដែរខ្ញុំក៏សូមបង្ហាញដែរថានៅក្នុងច្បាប់ស្អីពីកិច្ចព្រមព្រៀងអង្គការជំរុញនិងស្រាវជ្រាវពាណិជ្ជកម្មនៅក្នុងតំបន់ CLVDTA នេះចានៅក្នុងនោះគឺមានមាត្រា9ដែលនិយាយអំពីការស្រាវជ្រាវដល់ចរាចរណ៍ចេញចូលទាំងយានយន្តទំនិញនិងប្រជាជននៅប៉ុស្តិ៍ត្រួតពិនិត្យតាមព្រំដែនក្នុងតំបន់ CLVDTA នេះដែលនៅក្នុងនោះគឺបាននិយាយច្បាស់ច្បាស់ណាស់ថាអ្វីក៏ដោយក៏ត្រូវតែអនុលោមតាមច្បាប់និងបទបញ្ញត្តិរបស់ភាគីនីមួយៗសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទ្វេភាគីនៅភូភាគីដែលបណ្ដាភាគីជាប្រទេសជាពិសេសនឹងត្រូវតែអនុលោមឲ្យមានតាមបទបញ្ញត្តិចានៃការអនុសាសនានេះហើយចំណុចទាំងអស់នេះក៏មាននៅក្នុង website របស់យើងដែរអ្វីដែលខ្ញុំចង់ធ្វើការបញ្ជាក់បន្ថែមផងដែរថាតាមបណ្ដោយព្រំដែនចាកិច្ចស្រួលនៃការដោះដូរតំណែងក៏ដូចគ្នាទៅនឹងថាវិនិយោគឬក៏ទេសចរឬក៏អីផ្សេងៗនេះគេមានរបៀបរបបនីតិវិធីរបស់គេច្បាស់លាស់ចាហើយនៅក្នុងនោះយើងដឹងហើយថាសប្ដងថ្ងៃនេះចានៅក្នុងឥឡូវនេះគឺប្រទេសទាំង10នៃអាស៊ានយើងចេញចូលដោយមិនចាំបាច់ប្រើយើងមានតែប៉ាសពតរបស់យើងចាយើងឆ្លងកាត់ទាំង9ប្រទេសទៀតនោះចាដោយមិនមានការសុំនៅវីសាទុកជាមុនទេចាអញ្ចឹងយើងទៅថាយើងទៅសិង្ហបុរីទៅថៃទៅឡាវឬក៏ហ្វីលីពីនចាគឺយើងតែងសួរកបហោះចេញចូលទៅបានដោយមិនចាំបាច់ធ្វើការសុំវីសាមុនទេហើយយើងអាចធ្វើការស្នាក់នៅបានរយៈដល់រហូតដល់14ថ្ងៃចាអញ្ចឹងក៏ដូចគ្នាដែរថាអ្វីដែលខ្ញុំចង់លើកនេះគឺថាកិច្ចព្រមព្រៀងរបស់អាស៊ាននេះកើតមានឡើងចាប់ដើមចរចាតាំងពីឆ្នាំ2006ចាប៉ុន្តែតម្រុំតែអនុម័តបានគឺនៅឆ្នាំ2012អញ្ចឹងតម្រុំតែ2012បានចាប់ផ្ដើមដំណើរការហើយ CLVDTA នេះគឺតាំងពី1999ចាដូច្នេះហើយនៅពេលនោះមិនទាន់មានកិច្ចព្រមព្រៀងនឹងអនុញ្ញាតឲ្យធ្វើដំណើរដោយមិនចាំបាច់សុំវីសាតែអ្នកឯងមានការកំណត់រយៈពេល14ថ្ងៃតែអ្នកត្រូវតែមានប័ណ្ណឆ្លងដែនរបស់ខ្លួនផ្លូវការចាដែលមានការទទួលស្គាល់អញ្ចឹងហើយនៅពេលដែលយើងនៅឆ្នាំនោះនៅពេលដែលយើងចាប់ផ្ដើមនៃការស្រួលនៅពាណិជ្ជកម្មមុនពេលដែលVisa exemption របស់អាស៊ាននេះចូលជាធរមាននេះគឺវាមានការចែកគ្នាថាតើយើងស្រួលយ៉ាងម៉េចអញ្ចឹងបើមានការឆ្លងមកចាតើភូមិឃុំរបងដែលនៅជាប់គ្នានៅតាមបណ្ដោយព្រំដែនលោកធ្វើយ៉ាងម៉េចទាំងនោះគេមាននៅបានព្រំដែនអានេះជាក់ស្ដែងតែម្ដងគឺប្រើប្រាស់នៅរវាងព្រំដែនកម្ពុជាឡាវចានេះមើលទៅពណ៌ដូចប៉ាសពតយើងអញ្ចឹងចាគឺនៅក្នុងនោះគឺជាបានព្រំដែនកម្ពុជាឡាវនៅខាងស្ទឹងត្រែងចាយើងអាចមើលឃើញនៅបែបនេះចាតែក្នុងនោះមានការអនុញ្ញាតហើយដើម្បីឲ្យបាននៅខាងនេះគឺយើងត្រូវតែដាក់ពាក្យស្នើសុំអនុញ្ញាតពីរដ្ឋបាលរបស់ខេត្តដែលជាដៃ
ៃគូចាហើយតម្រងនេះក៏ដូចគ្នាការទទួលស្គាល់ឯកសារនេះក៏ដូចគ្នាតរតែខេតជាដៃគូជាមួយគ្នានេះលោកបានមានការព្រមព្រៀងគ្នាមិនមែនតម្រងកម្ពុជាចេះនឹកឃើញចាញ់ទៅវៀតណាមចេះតែចង់ចាញ់ទៅឡាវចង់ចាញ់ទៅចាញ់តែឯងឯកតោភាគីនោះទេគឺមានការឯកភាពទទួលស្គាល់ទៅវិញទៅមកខាងនេះតម្រងនេះបិកម្ពុជាមកខ្ញុំទទួលស្គាល់ក្រៅពីនឹងទៅខ្ញុំអត់ទទួលស្គាល់ទេចានេះគឺប៉ុណ្ណេះអញ្ចឹងនេះផ្នែកនៅខាងឡាវហើយយើងក៏ឃើញថានៅក្នុងនោះផងដែរក៏មាននៅអ្វីដែលគេហៅថាជាលិខិតបើកផ្លូវចាលិខិតបើកផ្លូវនេះគឺអនុញ្ញាតឲ្យចាញ់ចូលតែវាមានសុពលភាពរបស់គេនេះជាឧទាហរណ៍ជាក់ស្ដែងរបស់ខេត្តកោះចេះចាហើយនេះជាលិខិតបើកផ្លូវផងដែរតែជាតម្រងចាប្រហែលនេះប៉ុន្តែខាងក្នុង design ខុសគ្នាបន្តិចដោយសារខេត្តនីមួយៗលោកមាននៅការឯកភាពនិងកិច្ចព្រមព្រៀងរបស់លោករៀងៗខ្លួនចានៅតាមព្រំដែនរបស់ខ្លួននេះរបស់រតនគិរីចាតែនៅក្នុងនេះលិខិតបើកផ្លូវគឺជាការឆ្លងដែនដែលជាការដែលចេញដោយមន្ត្រីអន្តោប្រវេសន៍ចានគរបាលនៅច្រកអន្តោប្រវេសន៍នៅច្រកព្រំដែនចាហើយមានសុពលភាពតែ12ម៉ោងទេចាដូច្នេះហើយគឺបានន័យថាអ្នកដែលនៅមានភូមិមានរស់នៅក្នុងភូមិនៅក្នុងឃុំដែលជាប់ព្រំដែននេះទៅវិញទៅមកនេះលោកត្រូវការឆ្លងចេញទៅមកឲ្យតែមានប័ណ្ណនេះដែលបានមានការទទួលស្គាល់ត្រឹមត្រូវលោកមានកាន់តែប៉ុណ្ណេះចេញចូលទៅតែមានសុពលភាពដល់12ម៉ោងទេចាមិនមែនមានន័យថាចេញចូលអីណានៅរອບខែរອບឆ្នាំអីណានោះអត់ទៅតាំងទីលំនៅនៅផ្ទះខាងគេទេអត់មានទៅប្រកបរបរអីណាដោយអត់មានច្បាប់នៃការងារច្បាប់នៃវិនិយោគអីនៅក្នុងប្រទេសទៅវិញទៅមកនោះទេចាអញ្ចឹងដែលអ្វីដែលចង់ជម្រាបជូននោះគឺអញ្ចឹងថាប្រទេសទាំង3ភាគីនេះគឺច្បាស់ការគ្នាណាចាអនុវត្តនៅអ្វីដែលជាដែនដីបូរណភាពទឹកដីរបស់ខ្លួនច្បាប់នៅក្នុងប្រទេសរបស់ខ្លួនចាទាំងច្បាប់ការងារទាំងច្បាប់អន្តោប្រវេសន៍ទាំងច្បាប់វិនិយោគចាហើយសួរថាតើមានការវិនិយោគអីលើកទឹកចិត្តពិសេសអីដាច់ដライអីជាងគេមិនឲ្យជាចំតួនោះទេតែសួរថាហេតុអីបានជាមិនចំតួមិនចំតួគឺមានន័យថាអញ្ចឹងទេដោយសារតែខេត្តទាំង4ក៏ការអភិវឌ្ឍនៅតំបន់ទិសឦសានរបស់យើងគឺក៏ជាទិសសេដ្ឋកិច្ចរបស់យើងដែលមានការតបភ្ជាប់ដូច្នេះហើយគម្រោងគឺរត់ទៅហើយចាហើយអញ្ចឹងវាដូចតែខ្ញុំបាននិយាយដូចពីដើមទីមិញដូចជាមន់ហើយពងមន់អញ្ចឹងណាកើតមុនចានៅតែដដែលសួរថាបើយើងមិនជំរុញនឹងការវិនិយោគសាធារណៈឲ្យមានទឹកមានភ្លើងមានផ្លូវមានមន្ទីរពេទ្យមានអីទេធ្វើឲ្យប្រជាជនទៅរស់នៅហើយបើប្រជាជនមិនរស់នៅទេតើទាំងវគ្គវិនិយោគមិនថាដៃគូពីក្រៅប្រទេសឬក៏តំបន់ឬក៏អ្នកវិនិយោគក្នុងស្រុកខ្លួនយើងនេះប្រទេសកម្ពុជាយើងនេះដែលមានបងប្អូនជាអាជីវករលោកមានបំណងចង់ទៅវិនិយោគហ្នឹងសួរថាទៅបើមិនដឹងទៅមិនដឹងទៅតែសំណាក់ដំបងទីហោមឃើញផងទៅដល់ខ្ញុំមិនដឹងទឹកភ្លើងស្នាក់នៅហូបអាហារយ៉ាងម៉េចផងហើយចុះបើខ្ញុំឈឺតាមផ្លូវទៅមិនទៅចាអញ្ចឹងមិនចង់ទៅចាអញ្ចឹងវាទៀមទាយើងវិនិយោគទៅមុនចាហើយអញ្ចឹងនៅពេលដែលវិនិយោគទៅមុនហើយរដ្ឋលោកវិនិយោគទៅមុនហើយជាពលរដ្ឋលោកទៅរស់នៅតាមលំនៅប្រកបអាជីវកម្មហើយអញ្ចឹងរដ្ឋតែតាក់ទាញឲ្យអាជីវកម្មផ្សេងផ្សេងទៀតវិនិយោគកិនផ្សេងផ្សេងទៀតក្នុងស្រុកក៏ដោយពីក្រៅស្រុកក៏ដោយរដ្ឋតែមានចំណាប់អារម្មណ៍ហើយឃើញនៅសក្តានុពលនោះហើយអញ្ចឹងរដ្ឋតែធ្វើចូលរួមជាមួយគ្នាកវិវត្តបន្ថែមទៀតអញ្ចឹងទិសដៅនៃការកិច្ចសហប្រតិបត្តិការតំបន់រៃកោនរបស់យើងនោះគឺនៅក្នុងនេះហ្នឹងចាគឺជាការធ្វើឲ្យមានប្រសិទ្ធភាពបន្ថែមទៀតនៅអ្វីដែលជាគម្រោងរៀងរៀងខ្លួនមានហើយចាហើយអញ្ចឹងវាជាការតបភ្ជាប់សាភ្ជាប់គ្នាចាកុំឲ្យធ្វើឲ្យដាច់ដライម្នាក់ឯងតែប៉ុណ្្នឹងឯងទេចានេះគឺក្នុងអត្តន័យដែលខ្ញុំសូមធ្វើការបកស្រាយបន្ថែមអរគុណបាទបើលោកជំទាវសំណួរទី3របស់ខ្ញុំចង់ឲ្យលោកជំទាវលើកឧទាហរណ៍បញ្ជាក់ថាតើមានទេកិច្ចសហការដូចគ្នាជាមួយនឹង CLV នេះហើយថាតើកិច្ចសហការនេះគឺទទួលបានលទ្ធផលល្អទេសម្រាប់ប្រទេសដែលគាត់មានភូមិផងរបងជាមួយគ្នាបាទចាសូមអរគុណចំពោះសំណួរនេះបើយើងពិនិត្យមើលនៅក្នុងតំបន់របស់យើងផ្ទាល់នៅក្នុងអាស៊ីរបស់យើងនេះចាមានមិនតិចជាង8ទេនៅក្នុងកិច្ចសហប្រតិបត្តិការប្រហាក់ប្រហែលគ្នានឹង CLV DTA របស់យើងនេះចាហើយមានជាលក្ខណៈ
ខ្លះជាត្រីភិក្ខីខ្លះជាចតុភិក្ខីទៅទៀតចាហើយនៅក្នុងនោះខ្ញុំសូមអនុញ្ញាតលើកនៅការអភិវឌ្ឍ DTA ប្រហែលគ្នាជាដែរគឺជា development triangle growth triangle គេហៅ growth triangle យើងហៅ development triangle ចា growth triangle 2ដែលជាឧទាហរណ៍ធំៗនៅក្នុងតំបន់តែម្ដងនៅក្នុងនោះមួយគឺជាការសហប្រតិបត្តិការតំបន់ព្រំដែនដូចគ្នាយើងដែររវាងប្រទេសថៃម៉ាឡេស៊ីហើយនឹងឥណ្ឌូនេស៊ីចាហើយនៅក្នុងនោះគឺគេឲ្យឈ្មោះថាជា IMT GT ដែលនៅក្នុងនោះគឺ IMT គឺមានន័យថាឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងថៃឡង់ចា growth triangle ដែលនៅក្នុងនេះគឺការមានការរៀបចំឡើងតាំងពីឆ្នាំ1993ម្ល៉េះចាហើយគឺជាកំណត់ខ្លួនផ្ដើមមួយនៅក្នុងអនុតំបន់ដែលអនុញ្ញាតឲ្យមានការតភ្ជាប់គំនិតគឺដូចគ្នានឹងយើងនឹងចាស់ចាស់ហើយនេះគឺជាឧត្តមមានអវត្តមួយដែលយើងបានយកមកធ្វើការគិតគូរពីព្រោះអីការដែលធ្វើឲ្យកំណើននិងតុល្យភាពកម្លាតនៃការអភិវឌ្ឍដែលដាច់ឆ្ងាយពីគ្នានៅក្នុងតំបន់ដាច់ស្រយាលហើយនិងតំបន់នៅទីក្រុងនេះគឺទិសដៅធំនៅកន្លែងហ្នឹងចាស់គឺព្យាយាមពង្រួមនៅកម្លាតហ្នឹងចាស់ដូច្នេះអញ្ចឹងហើយនៅពេលដែលគាត់ធ្វើការតភ្ជាប់គ្នាចាសេដ្ឋកិច្ចនៅក្នុងនោះគឺខ្ល้ายទៅជាខ្សែចរន្តផលិតកម្មមួយរបស់គេបង្កើននៅភាពតាក់ទាញប្រកួតប្រជែងនៅក្នុងតំបន់ហើយដល់អញ្ចឹងមាននៅក្នុងនោះថាការបង្កើននៅទំហំពាណិជ្ជកម្មរបស់គេក៏ដូចគ្នានឹងការវិនិយោគដែលនាំឲ្យឃើញថាផលិតផលនិងការនាំចេញពីក្នុងតំបន់ហ្នឹងទៅពិភពលោកនេះមានការកើនឡើងចំពោះប្រទេសទាំង3នោះដែរនៅក្នុងតំបន់ IMT GT នេះហើយតំបន់ទី2ដែលមានកិច្ចសហប្រតិបត្តិការប្រហាក់ប្រហែលគ្នានឹង CLBDTA របស់យើងនេះដែរនេះគេហៅអក្សរកាត់ថាជា IMS GT នៅនោះគឺរវាងប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងសិង្ហបុរីចា៎ហើយនៅក្នុងនេះកិច្ចសហប្រតិបត្តិការនេះក៏ដូចគ្នាដែរចា៎គឺជាទិសដៅក្នុងការជំរុញអ្វីដែលជាសក្តានុពលតភ្ជាប់សេដ្ឋកិច្ចរបស់ប្រទេសទាំង3នេះនៅលើភាពប្រកួតប្រជែងដែលខ្លួនមានចាដូច្នេះហើយវាជាចំណុចឧត្តមវិនិវត្តមួយដែលយើងយកមកមើលឃើញថាក្នុងរយៈពេលដែលគេធ្វើនេះតាំងពី93មួយទៀតរៀបចំនៅឆ្នាំ94ហើយយើងរៀបចំនៅ99នេះចាអញ្ចឹងបានន័យថាគេយូរអង្វែងជាងយើងទៅទៀតចាហើយលទ្ធផលជីវវិជ្ជមានរបស់គេនឹងគឺបង្ហាញឃើញនៅលើដីតែម្ដងចាឃើញថាមានការកើនឡើងតែជីវភាពរស់នៅរបស់ប្រជាជនក៏មានការកើនឡើងសន្ទុះនៃសេដ្ឋកិច្ចរបស់គេនៅកន្លែងនោះក៏មានការកើនឡើងអញ្ចឹងការអភិវឌ្ឍទាំងសង្គមទាំងមិនថាហេដ្ឋារចនាសម្ព័ន្ធរឹងឬក៏ទន់ទៅគឺកើនឡើងរួមគ្នាតែម្ដងហើយនេះគឺជាអ្វីដែលយើងឃើញថាគេមិនបានបាត់បង់ទឹកដីរបស់គេតាណាទេចាមានតែកំណើនសេដ្ឋកិច្ចទៅវិញទេដែលជារបបផលប្រយោជន៍ដែលទទួលយកជារួមមកវិញអញ្ចឹងនេះគឺជាអ្វីដែល CLVDTA របស់យើងនៅក្នុងគោលបំណងដូចគ្នានោះដែរចានៅក្នុងបុព្វហេតុដូចគ្នានៅក្នុងបេសកកម្មដូចគ្នាដែរគឺថាធ្វើឲ្យតំបន់ដែលដាច់ស្រយាលតំបន់ដែលអភិវឌ្ឍយឺតទៅជាតំបន់ដែលអភិវឌ្ឍទាន់កាលទាន់ពេលវេលាហើយទាញយកសក្តានុពលពិសេសរបស់ខ្លួនដោយការតភ្ជាប់សេដ្ឋកិច្ចចាតែអញ្ចឹងគេថាបតិកលាជាមួយនឹងការវិនិយោគរៀងរៀងខ្លួននៅក្នុងប្រទេសដែលមានច្បាប់គ្រប់គ្រងរៀងរៀងខ្លួនចានេះនៅក្នុងន័យដែលខ្ញុំសូមធ្វើការចែករំលែកអរគុណលោកជំទាវពាក់ព័ន្ធទៅនឹងព័ត៌មានដែលខ្ញុំទទួលបានឃើញថានៅឆ្នាំ2024នេះនៅក្នុងក្របខ័ណ្ឌកិច្ចប្រជុំកម្ពុជា CLV កម្ពុជានឹងធ្វើជាម្ចាស់ផ្ទះក៏ដូចជាធ្វើជាប្រធាននៅក្នុងកិច្ចប្រជុំហើយបើតាមខ្ញុំចាំមិនខុសទេនឹងធ្វើឡើងនៅរាជធានីភ្នំពេញអញ្ចឹងថាតើកិច្ចប្រជុំកម្ពុជានៅឆ្នាំ2024នេះ CLV នេះនឹងលើកយកអ្វីមកជជែកពិភាក្សាដែរបាទចាអរគុណណាកិច្ចប្រជុំកម្ពុជា CLVDTA លើកទី12ដែលក្រុងរៀបចំនៅព្រះរាជាណាចក្រកម្ពុជារបស់យើងនៅចុងឆ្នាំ2024នេះឱកាសលើកនេះគឺកម្ពុជាទទួលត្រូវទទួលជាម្ចាស់ផ្ទះពីព្រោះខ្ញុំក៏មិនបានជម្រាបលម្អិតពីខាងដើមផងដែរថាកិច្ចប្រជុំរបស់នៅក្នុងកិច្ចសហប្រតិបត្តិការ CLVDTA របស់យើងនេះគឺជាការដែលទទួលធ្វើជាម្ចាស់ផ្ទះការរៀបចំនៅកិច្ចប្រជុំនេះគឺរៀងរាល់2ឆ្នាំម្ដងហើយនៅក្នុងប្រទេសទាំង3នេះគឺបដូរវេនគ្នាចាអញ្ចឹងម្ដងនេះគឺម្ដងវេនកម្ពុជាលើកទី12នេះគឺកម្ពុជានឹងទទួលធ្វើជាម្ចាស់ផ្ទះ
ហើយនៅក្នុងនោះក្រសួងពាណិជ្ជកម្មដែលជាប្រធាននៃគណៈកម្មការសម្របសម្រួលចម្រុះដែលនៅក្នុងគណៈកម្មការសម្របសម្រួលចម្រុះនេះយើងមានអនុគណៈកម្មការដល់4ទៀតដើម្បីធ្វើកិច្ចការងារពាក់ព័ន្ធទៅនឹងរឿងហ្នឹងអញ្ចឹងអ្វីដែលសម្ដៅឈ្មោះទៅកិច្ចប្រជុំកម្ពុជាលើកទី12នេះនៅក្នុងរបៀបវារៈដែលកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះនឹងលើកឡើងមកនោះគឺមាននៅថាទី1ចេញអំពីការរាយការណ៍អំពីលទ្ធផលនៃកិច្ចប្រជុំរបស់គណៈកម្មការសម្របសម្រួលចម្រុះលើកទី13ដែលបានរៀបចំឡើងនៅខេត្តអត្តពលនៃប្រទេសឡាវចាកាលពីខែមិនិល2024កន្លងទៅនេះចាដើម្បីជម្រាបជូនទៅប្រមុខដឹកនាំនៃប្រទេសទាំង3ថាការប្រជុំនោះចេញជាលទ្ធផលអ្វីខ្លះនឹងទី1ទី2ក៏នឹងមាននៅការផ្សារភ្ជាប់ឲ្យបានឃើញថាលទ្ធផលនៃការកិច្ចប្រជុំនោះមានអីយើងមាននៅវេទិកាយុវជនដែលរៀបបាន9ដងរួចមកហើយហើយនោះក៏មាននៅការតាំងពិព័រណ៍ពាណិជ្ជកម្មនិងទេសចរណ៍រះក៏មាននៅសន្និសីទស្តីពីការជំរុញពាណិជ្ជកម្មនៃវិនិយោគនិងទេសចរណ៍នៅ CLVDTA លើកទី13ផងដែរហើយនៅក្នុងនេះផងដែរចង់បញ្ជាក់ថាកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមនេះចា៎គឺគ្មានអ្វីកាលពីការតបភ្ជាប់សេដ្ឋកិច្ចការបង្កើននៅសកម្មភាពពាណិជ្ជកម្មចាដែលអនុញ្ញាតឲ្យភាពការអភិវឌ្ឍនៅក្នុងតំបន់មួយដែលដាច់ស្រយាលទៅជាតំបន់មួយដែលមានភាពរីកចម្រើនចាមានការតបភ្ជាប់មានហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនគ្រប់គ្រាន់មានប្រជាជនរស់នៅដោយពេញលេញសុខសប្បាយចាសក្តិដំរមនីនៅក្នុងភូមិឃុំរបស់ខ្លួននេះគឺជាអ្វីដែលយើងចង់បានហើយគឺជាការបញ្ជាក់ឲ្យឃើញថាយើងមិនបានបាត់បីតាណាទេយើងមិនបាត់បង់នៅអធិបតេយ្យរបស់យើងទេប្រទេសនេះមួយនេះមួយអនុវត្តច្បាប់នៅក្នុងស្រុករបស់ខ្លួនបាទសូមថ្លែងអរគុណលោកជំទាវដែលបានផ្ដល់នៅជាព័ត៌មានក៏ដូចជាខ្លឹមសារយ៉ាងសំខាន់ពាក់ព័ន្ធអធិបយោជន៍នៃកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមក៏ដូចជាការបង្ហាញជូននៅព័ត៌មានដើម្បីជំរះមន្ទិលសង្ស័យរបស់បងប្អូនប្រជាពលរដ្ឋផងដែរអគុណបាទទូលទាំងជនជាទីគោរពនិងជាទីមេត្រីសម្រាប់កិច្ចពិភាក្សាពិសេសស្ដីពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមក៏បានមកដល់ទីបញ្ចប់នៅគណៈពេលនេះខ្ញុំបាទចំណាននិងលោកជំទាវវិក្កមសូមអគុណនិងសូមគោរពលា